ជួយសួរអូយ៉ាងណាគួរសុខសប្បាយទេមួយជើងគឺទេមួយជើងមកពីអាសួរទៅទៅលោកទៅគួរតែអូយបាទខ្ញុំមកពីណាសុខទុក្ខបងអូនសមាជិកដើមនិយាយណាហើយតាមសាននឹងអស់ចិត្តគុំណាហើយក៏ឈីនឹងលេខអស់ព្រោះសំឡងតែតែដល់ដល់គុំណាមួយពេលទៅបានជួយជាមួយមកអញ្ចឹងខ្ញុំអរគុណអរព្រះព្រោះថាយើងចង់ឆ្លងដែលក្មួយបានប្រាក់គុំពីសាសនាគុំណាអស់អត់ដែរជើងមានសាសនាខ្ញុំចង់ធ្វើគុំពីការមួយដែលថាព្រះពីមានភាពខុសគ្នាជាមួយលោកទី2ផ្សេងៗទៀតយ៉ាងដូចបាទបាទអូសុំអរគុណតែបានសួរសួរមួយយ៉ាងល្អអឺខ្ញុំសូមបញ្ជាក់ថាមានសិភៅប្រវត្តិសាស្ត្រដែលមានលក្ខណៈដូចជាព្រះអង្គីទេព្រះអង្គីគឺជាសិភៅដែលមានវ័យចំណាស់ជាងគេបានទីទីនៅសិភៅរបស់ទីទីព្រះអង្គីប្រាប់កម្មដំបូងព្រះបាទសិសេឡាមុន5ឆ្នាំនៃការសរសេរសិភៅអនុមោទទីហើយព្រះគម្ពីរដំបូងគឺលោកបានព្រះបាទសិសេឡា2000ឆ្នាំមុននៃការដែលសរសេរគម្ពីរមហាបាទនិងកូរ៉ាន1000ឆ្នាំ1500ឆ្នាំមុននៃការសរសេរជីវប្រវត្តិរបស់ពុទ្ធទានរីឯការបំពុងវិញព្រះគម្ពីរគឺមានការបំពុងចំនួន 2.5 លីត្រ 2.5 កោតទៅ6កោតតែស្ដាប់មន្ត្រីអ្នកដឹកនាំស្ត្រីបុរសអ្នកមានអ្នកក្រក្នុងសង្គមមានការប្រាប់អូតាមរយៈរិទ្ធិសារក្នុងព្រះគម្ពីរអរគុណគ្រូចា៎ការរៀបចំព្រះគម្ពីរយ៉ាងប្រណិតចា៎បាទការរៀបចំព្រះគម្ពីរគឺគេរៀបចំឡើង39កាននៅព្រះគម្ពីរសញ្ញាចាស់និង18កានទៀតនៅព្រះគម្ពីរសញ្ញាថ្មីដើម្បីបង្កើតជាព្រះគម្ពីរទាំងមូលនេះណាព្រះគម្ពីរគឺមិនមែនជាសិភៅអភិកថាឬទស្សនវិជ្ជាឬក៏ជាកំណាមដែរព្រះគម្ពីរវាគឺជាសិភៅប្រវត្តិសាស្ត្រនៃប្រវត្តិកិច្ចការរបស់ព្រះជាម្ចាស់សង្គ្រោះមនុស្សលោកតែជាមូលដ្ឋាននៃសេចក្តីជំនឿរបស់បងប្អូនពីបងសាស្ត្រទៀតណាតែមានការតែយើងអាចជឿជាក់បានព្រះគម្ពីរត្រូវបានយើងចំឡើងជាលំដាប់លំដោយដែលយើងអាចឃើញថាវាមានលក្ខណៈទៅតាមដែរអពុទ្ធៈជុំការរៀបចំទៅទីទុកដាក់ថែរក្សាទៅវិញយ៉ាងណាបាទបាទអឺខ្ញុំនិយាយប្រាប់អំពីការរៀបចំទុកដាក់ថែរក្សាទៅវិញទាំងពីរត្រូវបានសរសេរឡើងព្រះគម្ពីរសញ្ញាចាស់ត្រូវបានសរសេរឡើងដោយដៃជាភាសាហេប្រឺនៅលើដីឥដ្ឋនៅលើក្រដាសឬក៏នៅលើស្បែកសត្វ
អ្នកនិពន្ធនិងអ្នកដែលចម្លងខាងពីទាំងនោះគឺសុទ្ធតែជាអ្នកដែលមានជំនាញនិងអាជីពជាជាដូចដែរធ្វើបាននៅក្នុងឆ្នាំ1947ទីបានស្វែងឃើញនៅប្រឡោះនេះដែរនៅក្បែរឈូងសមុទ្រនៅក្បែរសមុទ្រស្លាប់របស់ប្រទេសអ៊ីស្រាអែលនៅក្នុងមានការទំពីចម្លងជាច្រើនដែលមានលក្ខណៈចំណាយជាងគេហើយពេលក្រោយមកគេបានធ្វើការវិភាគជូននៅអត្តបទបន្តិចទៀតហើយគេឃើញថាអត្តបទទាំងនោះមានលក្ខណៈខុសគ្នាបន្តិចទៅបន្តួចដូចជាការសរសេរប៉ុន្តែវាមិនបានផ្លាស់ប្ដូរអត្តន័យនៃអត្តបទទេហើយនៅពេលដែរនៅរីឯការពីសញ្ញាថ្មីវិញតែការពីសញ្ញាថ្មីគឺគេសរសេរឡើងដោយដៃរួមគ្នាជាភាសាក្រិកនៅលើក្រដាសឬក៏ស្បែកសត្វនៅចន្លោះឆ្នាំទី50ដល់95ទីគ្រិស្តសករាជអ្នកនិពន្ធត្រូវបានសរសេរឡើងនៅក្នុងដែនស្មោកតួព្រះយេស៊ូវនៅមានបញ្ជនឡាយហើយពីក្រោយមកគេត្រូវបានចូលសាច់រឿងតាមរយៈមាត់ប៉ុន្តែអ្នកនិពន្ធគាត់មានភាពធ្វើការតែច្បាស់លាស់មានការប្រុងប្រយ័ត្នជាខ្លាំងដើម្បីឲ្យអត្ថបទនៃព្រះគម្ពីរនេះមានភាពច្បាស់លាស់ដូច្នេះព្រះគម្ពីរគឺជាសិភើដែលមានត្រីទសាដូច្នេះគេត្រូវបានរក្សាឡើងនៅក្នុងប្រយ័ត្នយើងអាចជឿជាក់ថាព្រះគម្ពីរគឺមានការផ្លាស់ប្ដូរឬក៏បន្ថែមអ្វីទៅទេបើសិនយើងព្រៀបធៀបជាមួយនៅច្បាប់ចំណងរបស់ខ្លួនអត់ទៅមានជំនាញមួយនៅបានជឿនេះមានការចាប់ទៅថាអោះអត់អីទេអងបើសិនជាអងមានចំណោលឬក៏ឆ្ងល់អ្វីផ្សេងទៀតអង្គអាចទៅរកខ្ញុំបាននៅឯព្រះវិហារយើងឬក៏ខ្ញុំមកលេងអង្គដូចសំឡងក៏បានដែរអរគុណដូចចឹងសំដៅតែទៅខ្ញុំទៅទៅព្រះវិហារដែរបាទសូមស្វាគមន៍អង្គជានិតហូមកមកខ្ញុំជម្រាបលាអង្គទៅវិញហើយជម្រាបលាអង្គបាទសូមទៅអង្គទៅទៀតពោបាទ